Podcast Lane. Lazarus Lane.ជាតិរងកំហូចខលខូចវិមលាំងខ្លួនជាមាសជាចិត្តវាយ៉ាងនឹងខោកូនសាញ់ស្រីកូនដាលលៀលវឹងអន់ឃ្លានលឹងលឹងរឹងរួងធ្វើវៃអត់តោមដងទៅពោប្រលឹងហើយខ្លួនខ្ញុំខោហាសូមត្រាប្រណីខ្ញុំប៉ិនជាឈូធានលួនស្នេហ៍ស្រីមិនមែនមានតែខុសឆ្ងាយក៏ឡជុំណៃចំណៃរួមស្រីទីទីស្ត្រីមិនដែលមានស្នេហ៍មើលអូប្រមោទូងជាសប្បាយចិត្តបើប៉ិនដូច្នោះសូមស្រីសំដងបងហាញរូបបាឲ្យបងបានយល់ទាំងចិត្តស្នេហាចូលកែក៏នថាកុំដាច់អាឡ័យខ្វល់ខ្វាយចូលដល់អ្នកម្ដាយយកអនជាគូI'm sorry.